រដ្ឋបាលសាលាខេត្តបានអញ្ជើញអាជ្ញាធរមូលដ្ឋានស្រុកក្រុងឃុំសង្កាត់និងស្មានចំនួន150នាក់បានមកចូលរួមវគ្គបណ្ដុះបណ្ដាលស្ដីពីការរៀបចំកសាងផែនការអភិវឌ្ឍរយៈពេល5ឆ្នាំនិងកម្មវិធីវិនិយោគ3ឆ្នាំរំកិលនៅខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី29ខែកក្កដាឆ្នាំ2019នៅសាលប្រជុំសាលាខេត្តលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តតំណាងឯអាដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងក្នុងពិធីបើកវគ្គនោះថាច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងច្បាប់ស្ដីពីការគ្រប់គ្រងឃុំសង្កាត់បានតម្រូវឲ្យក្រុមប្រឹក្សារដ្ឋបាលថ្នាក់ក្រោមជាតិនីមួយៗរៀបចំកសាងផែនការអភិវឌ្ឍរយៈពេល5ឆ្នាំដោយមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធនានាផែនការអភិវឌ្ឍរយៈពេល5ឆ្នាំគឺជាមធ្យោបាយយ៉ាងសំខាន់របស់រដ្ឋបាលថ្នាក់ក្រោមជាតិដែលត្រូវប្រើប្រាស់សម្រាប់កំណត់អំពីបញ្ហានិងតម្រូវការអធិភាពយ៉ាងពិតប្រាកដរបស់មូលដ្ឋាននិងយុទ្ធសាស្ត្រនានាដើម្បីដោះស្រាយនូវរាល់បញ្ហាប្រឈមទាំងនោះនិងតម្រូវការអធិភាពរបស់ប្រជាពលរដ្ឋយ៉ាងមានប្រសិទ្ធភាពលោកបានលើកឡើងទៀតថាគោលនយោបាយស្ដីពីការពាក់ព័ន្ធផែនការរបស់រដ្ឋបាលថ្នាក់ក្រោមជាតិបានផ្ដល់ទស្សនៈទៀននិងចង្អុលបង្ហាញដល់ការរៀបចំនិងការសម្រួលសេចក្តីណែនាំបច្ចេកទេសស្ដីពីការរៀបចំនិងកសាងផែនការអភិវឌ្ឍឲ្យស្របតាមចរិតលក្ខណៈផ្សេងផ្សេងគ្នារបស់រដ្ឋបាលនីមួយៗនៅថ្នាក់ក្រោមជាតិការពិគ្រោះយោបល់និងការចូលរួមរបស់ប្រជាពលរដ្ឋវិស័យឯកជនសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធនានាគឺជាគោលការណ៍សំខាន់និងចាំបាច់នៅក្នុងដំណើរការអភិវឌ្ឍដោយស្រុកក្រុងឃុំសង្កាត់ខណ្ឌនីមួយៗត្រូវរៀបចំកសាងផែនការរបស់ខ្លួនដែលឆ្លុះបញ្ចាំងអំពីក្របខណ្ឌអភិវឌ្ឍរយៈពេល5ឆ្នាំសម្រាប់អាណត្តិក្រុមប្រឹក្សាសម្រាប់បង្ហាញនៅគណៈនយោបាយរបស់ខ្លួនចំពោះប្រជាពលរដ្ឋនិងចំពោះរដ្ឋាភិបាលមានសមត្ថភាព1ក្របខណ្ឌវិនិយោគ2ក្របខណ្ឌផ្តល់សេវានិង3ការដាក់ចេញលិខិតបទកថាគតិយុត្តនានាលោកបានលើកឡើងទៀតថាយោងតាមច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលត្រង់មាត្រា166បានចែងថាគណៈអភិបាលត្រូវពិគ្រោះយោបល់ជាមួយគណៈកម្មាធិការសម្រាប់សម្រួលបច្ចេកទេសដើម្បីធានាឲ្យផែនការសកម្មភាពនិងថវិការបស់មន្ត្រីក្រសួងមន្ទីរអង្គភាពនានារបស់រដ្ឋាភិបាលដែលផ្ដល់សេវាសម្ភារៈនិងហេដ្ឋារចនាសម្ព័ន្ធឲ្យផ្ទាល់នៅក្នុងដែនសមត្ថកិច្ចរបស់ក្រមប្រឹក្សាដែលបានដាក់បញ្ចូលទៅក្នុងផែនការអភិវឌ្ឍរយៈពេល5ឆ្នាំនឹងកម្មវិធីវិនិយោគ3ឆ្នាំរំកិលប្រចាំឆ្នាំព្រមទាំងថវិការបស់រដ្ឋបាលថ្នាក់ក្រមជាតិតាមរយៈវគ្គបណ្ដុះបណ្ដាលនេះក្នុងរដ្ឋបាលខេត្តលោកសូមអញ្ញាធរស្រុកក្រុងឃុំសង្កាត់និងភូមិគួរតែពិនិត្យឲ្យបានត្រឹមត្រូវច្បាស់លាស់មុននឹងចុះហត្ថលេខាទៅលើវិស័យដីធ្លីពិសេសនៅក្នុងស្រុកក្រកក្រវ៉ាញវាលវែងនិងស្រុកបាកានជាដើមត្រូវទុកឲ្យខាងជំនាញជាអ្នកអនុវត្ត